ជំរាបសួរបងប្អូនមកស្វាគមន៍មកកាន់កាលវិភាគបាល់ទាល់របស់ខ្ញុំបាទ admin កូនបាល់អាស៊ីទៀតហើយបាទថ្ងៃនេះគឺយើងមានគូពិសេសចំនួន1គូនៅក្នុងការប្រកួតពីរង្វាន់យូโรប៉ាលីកនោះគឺការប៉ះគ្នារវាងក្រុមដែលមានប៉ុនអេស៊ីបាសេឡូណាជាមួយនឹងក្រុមបៃតងក្រហម Manchester United ក្រោមការដឹកនាំរបស់លោក Erik ten Hag ហើយការប្រកួតនេះផងដែរគឺធ្វើឡើងនៅវេលាម៉ោង12:45នាទីក៏មានការផ្សាយបន្តផ្ទាល់ពីខ្ញុំបាទ admin កូនបាល់អាស៊ីនៅលើផេក Crown Spotlight ផងដែរបងប្អូនបើយើងនិយាយពីក្រុមទាំងពីរអត្តិពលរបស់ក្រុមទាំងពីរមកដល់បច្ នេះអ្នកណាណាក៏គេទទួលស្គាល់ដែរទាំងក្រុមដែលមានប៉ុនអេស៊ីបាសេឡូណានិងក្រុមបាបៃសាយក្ដោមេនឆេស្ទឺយូណៃតេតគឺសត់សឹងតែមានការប្រកួតល្អល្អតែម្ដងបានិយាយពីប្រវត្តិប្រកួតរបស់ពួកគេអញ្ចឹងបច្ចុប្បន្នបើយើងនិយាយពីបាតារាងឡាលីกาរបស់ក្រុមដែលមានប៉ុនអេស៊ីបាសេឡូណាបច្ចុប្បន្នគេស្ថិតនៅលេខរៀងទី1ដល់ឆ្លងកាត់21ប្រកួតគឺមាន56ពិន្ទុចំណែកក្រុមបៃសាយក្ដោមេនឆេស្ទឺយូណៃតេតនៅបាព្រីមៀរលីក បច្ចុប្បន្នគេសត់នៅលើរៀងទី3បាទឆ្លងកាត់23ប្រកួតគឺគេមាន46ពិន្ទុនៅខាងដៃអញ្ចឹងក៏មិនអន់ដែរសម្រាប់ក្រុមបិសាចក្រហមបាទក្រុមការណុងរបស់លោកអេដេថេនហ្គ។បើនិយាយពី5ប្រកួតរបស់ក្រុមអ្នកមានបនអេស៊ីបាសេឡូណានៅលីករបស់ប្រទេសបាទអេស្ប៉ាញតែម្ដងបាទគឺមិនទាន់ស្គាល់ពីថាចាញ់នោះទេហើយប្រកួតចុងក្រោយគឺបានយកឈ្នះជាមួយនឹងក្រុមវីឡារៀលក្នុងលទ្ធផល1-0។ចំណែកឯក្រុមបិសាចក្រហម Manchester United ក្រុមការណុងរបស់លោកអេដេថេនហ្គបាទតែជាគ្រូសញ្ជាតិដុល្លាបៃឡាញបាទសញ្ជាតិហូឡង់គឺ5ប្រកួត នេះគឺមិនទាន់ស្គាល់ពាក្យថាចាញ់នោះទេដល់ឆ្នះ4និងស្មើ1ចុងក្រោយពួកគេគឺបានឈ្នះជាមួយនឹងក្រុមលីកយូណៃតេតក្នុងលទ្ធផល2ទល់នឹង0បាទអញ្ចឹងនេះគឺជាប្រវត្តិប្រកួតរបស់ក្រុមទាំងពីរបើនិយាយថាមិនទាន់ស្គាល់ពាក្យថាចាញ់ដូចគ្នាបាទគាត់ថាមែនយូធ្លាប់ស្មើម្ដងជាមួយលីតនឹងឯងចំណែកប្រវត្តិប៉ះគ្នាបាទ5ប្រកួតចុងក្រោយ យើងឃើញថាក្រុមអេមប៊ុនអេស៊ីបាសេឡូណាគេធ្វើបានល្អជាងដោយបាឆ្លងកាត់ប្រាំប្រកួតគឺបាសេឡូណាឈ្នះ3ចាញ់1និងស្មើ1បាចុងក្រោយនៅក្នុងឆ្នាំ2019ក្នុងពីរង្វាន់យូហ្វាឆេមピオンលីកគឺក្រុមអេមប៊ុនអេស៊ីបាសេឡូណាយកឈ្នះទៅលើក្រុមបេសកក្រហមមេនឆេស្ទឺយូណៃតេតក្នុងលទ្ធផល3-0 បាទនឹងចុងក្រោយណាបងប្អូនបាទចុងក្រោយអញ្ចឹងបាសេឡូណានៅតែល្អដដែលតោះបងប្អូនឥឡូវយើងទៅមើល២ចំណុច11និងដំបូងរបស់ក្រុមទាំងពីរដែលយើងគិតថានឹងមានវត្តមាននៅក្នុងចំណុច11ដំបូងនៅក្នុងការប្រកួតពានរង្វាន់យូអរ៉ុបាលីកនៅរាត្រីនេះសម្រាប់ក្រុមដែលមានប៉ុនអេស៊ីបាសេឡូណាបាទអាចមានអ្នកចាំទីបាសទីហ្គែនខ្សែការពារមានដោយជាកីឡាករបាហ្គុនដេខ្សែការពារបារូណារូ চো គ្រីស្ទៀនសិនបាជូលឌីយ៉ាបាខ្សែបំរើមានហ្វ្រែងគីកេសៀបាកីឡាករហ្វ្រែងគីឌីចុងពេ អញ្ចឹងនេះគឺជាចម្រន្ត11ដងរបស់ក្រុមដែលមានប៉ុនអេស៊ីបាសេឡូណាវាគ្រាន់តែជាការស្មានរបស់យើងតែប៉ុណ្ណោះ បាទបងប្អូនគិតថាតំណងឬក៏អត់បាទធ្វើការខមមិនពី11អ្នករបស់បាសេឡូណាបានឥឡូវយើងទៅមើលពី11អ្នកដំបងរបស់ក្រុមបិសាចក្រហម Manchester United ដែលអាចមានវត្តមានក្នុងការប្រកួតត្រីនេះសម្រាប់អ្នកចាំទីច្បាស់ណាស់គឺបាទជាកីឡាករដេវីដអេកែបាទខ្សែការពារមានកីឡាករស្រីម៉ាឡេស៊ីបាទលូសូរ៉ាហ្វែលវ៉ារ៉ាន់និងកីឡាករឌីអ៊ូកូឡតបាទខ្សែបំរើការពារមានកីឡាករហ្វ្រេដនិងកាស៊ីមេរ៉ូបំរើប្រយុទ្ធមានកីឡាករម៉ាកូរ៉ាហ្វតបាទប្រូណូហ្វឺណាន់ដេសនិងកីឡាករ host តែម្ដងបាទអញ្ចឹងនេះគឺជាចំណុច11ណាស់ម្ដងដែលយើងគិតថាមានវត្តមានសម្រាប់ក្រុមបិស័យក្រុម Manchester United បាទឥឡូវយើងចូលដល់ការវិភាគរបស់យើងតែម្ដងសម្រាប់ការប្រកួតនៅរាត្រីនេះខ្ញុំគិតថាក្រុមអ្នកមានប៉ុន FC Barcelona នឹងមិនអាចចាញ់ក្រុមបិស័យក្រុម Manchester United នោះទេហើយក្របបាល់វិញខ្ញុំគិតថាមិនក្រោមពី2ក្របនោះទេបងប្អូន បាទថ្ងៃនេះគឺជាការប្រកួតនៅក្នុងទឹកដីរបស់បាសេឡូណាខ្ញុំគិតថាបាសេឡូណានឹងបើកការនាំមុខទៅលើក្រុមបេសាយក្រហម Manchester United មុនអ្នកដែលរកគ្រាប់បាល់បានសម្រាប់ក្រុមទាំងពីរគឺបាទប្រ៊ូណូហ្វឺណាន់ដេសបាទ ማ កូរ៉ាហ្វតហើយនិងកីឡាករ Robert Lewandowski បាទអញ្ចឹងសម្រាប់លទ្ធផលបាទ Correct Score ដែលខ្ញុំធ្វើការទស្សន៍ទាយនៅរាត្រីនេះខ្ញុំគិតថាក្រុមបាសេឡូណានឹងអាចយកឈ្នះទៅលើក្រុមបេសាយក្រហម Manchester United ក្នុងលទ្ធផល2ទល់នឹង1 អាយ៉ាប៉ាប៊ីតូឡូមួយអញ្ចឹងនេះគ្រាន់តែជាការទៅទស្សនីយរបស់ខ្ញុំតែប៉ុណ្ណោះសម្រាប់បងប្អូនវិញគិតថាលទ្ធផលប៉ុន្មានដែរអាចធ្វើការ comment <imit> នៅក្នុង video នេះបានជួបគ្នានៅរដូវនេះពលីមម៉ោង12:45នាទីជាមួយខ្ញុំបាទអមមានគុនបាស៊ីបាទអរគុណបងប្អូនបាទជម្រាបលាជួបគ្នានៅកាវិភាគក្រោយក្រោយទៀតបាទ